សំបីតែឧស្សាហកម្មនឹងក៏យើងត្រូវមានលទ្ធភាពច្រើនដែរថ្ងៃមុនខ្ញុំទៅកម្មវិធី SME បូរសរុបផលិតផលនំអីពេញក្នុងប្រទេសចាំបាច់យកលុយរាប់រយលានទៅទិញរបស់ពីក្រៅគ្រប់មុខទេប៉ុន្តែត្រូវការប្រជាពលរដ្ឋយើងគាំទ្រផលិតផលយើងជានិរន្តរ៍ផងកុំគាំទ្រតែមួយផ្លេតបន្តគាំទ្រផលិតផលខ្មែរយើងទៀតផងដើម្បីយើងម្ចាស់ការព្រោះតើតែមានទីផ្សាររដ្ឋាភិបាលត្រឹមតែជួយបង្កើតជួយផលិតជួយប្រតិកន្លែងតែបើប្រជាពលរដ្ឋខ្មែរដែលជាអតិថិជនមិនទិញទីផ្សារក៏វាមិនរីកបើសិនជាប្រជាជនយើងទិញលុយនឹងក្រុមហ៊ុនយកទៅដើម្បីបង្កើនផលិតកម្មបង្កើនគុណភាពអីកាន់តែខ្លាំងអញ្ចឹងស្មារតីជាតិនិយមនៅពេលនេះសូមឲ្យវាស្ថិតនៅស្ថិតទេដើម្បីឲ្យខ្មែរជួយផលិតផលខ្មែរជារៀងរហូតតទៅមុខនិយាយបែបនេះមិនមែនបានន័យថាកម្ពុជានឹងបិទប្រទេសឈប់ធ្វើពាណិជ្ជកម្មនោះទេប៉ុន្តែមានផលិតផលច្រើនណាស់ដែលយើងអាចតភ្ជាប់រវាងអ្នកផលិតក្នុងស្រុកជាមួយនឹងប្រជាជនអ្នកប្រើប្រាស់ក្នុងស្រុកជាជាងយកពីរបស់នាំចូលមកនេះគឺជាការពិតហើយយើងឃើញធ្វើនៅពេលនេះយើងឃើញធ្វើបានយើងក៏អាចធ្វើរយៈពេលវែងដែរអញ្ចឹងសូមឲ្យក្រសួងពាក់ព័ន្ធធ្វើម៉េចភ្ជាប់ជាមួយប្រព័ន្ធទីផ្សារបោះដុំលក់រាយយ៉ាងម៉េចអ្នកនាំបោះដុំមកពីក្រៅប្រទេសប្រវែមកបោះដុំនៅក្នុងស្រុកទៅបាទធ្វើយ៉ាងណាដើម្បីកាត់បន្ថយការនាំចូលដើម្បីជួយគ្រប់គ្រងផលិតផលក្នុងស្រុកជួយបង្កើតការងារនិងធានានៅចំណូលដល់ប្រជាពលរដ្ឋនៅក្នុងស្រុកនិងវិស័យឯកជនក្នុងស្រុករបស់យើងមិនថាស្បៀងអាហារចំណីអាហារជាបែបកសិកម្មឬសិប្បកម្មឬយ៉ាងណាទេផលិតរបស់ប្រើប្រាស់ក៏ដូចគ្នាអញ្ចឹងខ្ញុំសូមឲ្យស្មារតីនេះខ្ញុំឃើញអញ្ចឹងការរួមគ្នារវាងប្រជាជនអតិថិជនរវាងវិស័យឯកជនរវាងរដ្ឋយើងជាមួយគ្នាអញ្ចឹងសូមឲ្យស្មារតីស្នេហាជាតិស្មារតីខ្មែរជួយខ្មែរស្មារតីខ្មែរគាំទ្រផលិតផលខ្មែរនេះនៅបន្តទៅមុខទៀតដើម្បីយើងពង្រឹងសមត្ថភាពផ្ទៃក្នុងរបស់យើងហើយខ្ញុំសូមឲ្យអំពាវនាវឲ្យអ្នកផលិតត្រូវគិតគូរអំពីគុណភាពរបស់ខ្លួនទាំងតម្លៃព្រោះអានេះជាកត្តាកំណត់រដ្ឋាភិបាលមិនអាចបង្ខំឲ្យបងប្អូនទៅទិញផលិតផលដែលអត់មានគុណភាពអត់មានបរិមាណគ្រប់អត់អាចធានាបាននោះទេឬតម្លៃថ្លៃហួសហេតុនោះទេអញ្ចឹងយើងនឹងខិតខំជួយធ្វើយ៉ាងណាដើម្បីភ្ជាប់ឲ្យបាន